កតែមួយឬពីរតែប៉ុណ្ណឹងដែលវាចម្លងភ្លើងតែភាកច្រើនមានតែមួយទេហើយយើងត្រូវយល់នៃម្យ៉ាងទៀតថាភ្លើងប្រៀបដូចជាទឹកអញ្ចឹងវារត់ទៅកន្លែងទៀបណាទឹករត់ទៅកន្លែងទៀបតតពេញបានវាទៅកន្លែងខ្ពស់ចំណែកឯភ្លើងក៏ដូចគ្នាយ៉ាងដែរគឺរត់ទៅកន្លែងដែលមានអូមទៀបណាពាក្យថាអូមទៀបនឹងអ្វីដែលអត់មានអូមសោះរត់ទៅវាចង់ទៅហ្នឹងឯងអានឹងយើងយល់យើងយល់ប៉ុណ្្នឹងឯងដល់ពេលបន្តទៀតពេលយើងដេញសេម៉ាយើងត្រូវយល់នៅសេម៉ាទៀតថាសេម៉ាចែកចេញជា2បាទគឺសេម៉ាម៉ាក់សេម៉ាភ្លើងប៉ុន្តែដល់ពេលយើងដេញសេម៉ាយើងច្រើនដេញតែសេម៉ាភ្លើងទេយើងអត់ដេញសេម៉ាម៉ាក់ទេពីព្រោះម៉ាក់ហ្នឹងគឺទីបំផុតរបស់ភ្លើងបាទអានឹងយើងត្រូវយល់អញ្ចឹងណាបាទហើយដល់ពេលអញ្ចឹងយើងចាប់ផ្ដើមដេញសេម៉ាអាកន្លែងនេះកន្លែងបកោភ្លើងចូលណាហេតុម៉េចបកោភ្លើងវាមាន3នៅស្រុកគេបកោភ្លើងវាមាន3ទីព្រោះអាបកោទី3នេះគឺបកោម៉ាស់នេះបកោភ្លើងមាន3 1 2 3តែតាមកំពិតភ្លើងមានតែ2ឯនេះ1នេះ1អាកដានេះគឺម៉ាស់ម៉ាស់នឹងមិនមែនម៉ាស់ម៉ាស់វាមិនមែនម៉ាស់ម៉ាស់របស់ភ្លើងនេះណាម៉ាស់នឹងគឺម៉ាស់លក្ខណៈម៉ាស់ធំអីចឹងណាម៉ាស់ធំម៉ាស់សបកក្រៅអីហ្នឹងហើយអាព្រីយើងនេះក៏មានរន្ធម៉ាស់ដែរវាតម៉ាស់តតគ្នាដើម្បីការពារសុវត្ថិភាពនៅពេលណាដែលមានអតិសនីលើសអីចឹងណាបាទហើយអានឹងនៅប្រទេសគេគេតម៉ាស់មួយហ្នឹងចូលទៅក្នុងដីបាទហើយបើយើងធ្វើប្រភពភ្លើងមានម៉ាស់ចូលក្នុងដីហើយអាឧបករណ៍ដែលយើងដោតទៅនឹងវាម៉ាស់តតគ្នាមិនចឹងវាដូចពូជតែមួយចឹងណាម្ល៉េះពេលមានអកអគិសនីដែលវាលើសឬទេបាញ់អីចឹងទៅវាធ្វើឲ្យភ្លើងឆ្លងចូលម៉ាស់វាអត់ចូលមកក្នុងឧបករណ៍តាមយើងទៅចឹងណាប៉ុន្តែអានឹងវាគាត់ជាម៉ាស់មួយទេទេនៅស្រុកយើងអត់ប្រើទេពីព្រោះនៅស្រុកយើងហាក់ដូចថាជីវិតវាអត់ស្អាតមានតម្លៃឬយ៉ាងណាកំដឹងឯណាសុវត្ថិភាពវាតិចខ្សែភ្លើងឃើញតែ2មែនបាទតែមិនមែនតែប្រទេសយើងឯណាសូម្បីតែប្រទេសថៃក៏មានតែ2ដែរបាទអាមួយហ្នឹងដាក់ដូចទៅនៅប្រទេសជប៉ុនឬសហរដ្ឋអាមេរិកទេដែលគេឲ្យតម្លៃជីវិតវាខ្ពស់ជាងអ្វីៗទាំងអស់ហ្នឹងណាវាហើយគេធ្វើអានឹងឯងតាមតែពេលយើងត្រូវយល់នេះអានេះយើងអត់ទេម្ល៉េះអានេះគឺភ្លើងវាភ្លើងចូលណា220នេះសូនយើងដេញសេម៉ានេះដេញលើកដាក់ណាតែដល់សេម៉ាពេជ្រយើងដេញលើរបស់ពេជ្របាទវាខុសគ្នាហើយវាខុសគ្នាតែតើយើងយល់នៅសេម៉ានេះសិនបានយើងទៅដេញលើកើតអានេះហ្នឹងឯងមើលនេះភ្លើងចូលមិនចឹងមករហូតវាមកដល់ហើយនេះអាខ្សែមួយដែលវាមកអញ្ចឹងហើយវាអត់មានឆ្លងឧបករណ៍អ្វីហ្នឹងអានឹងគេហៅចំណុចតែមួយបាទគេព្រោះវាជាខ្សែតែមួយគេវាចំណុចតែមួយឯងប៉ុន្តែចំណុចតែមួយហ្នឹងមានឧបករណ៍ឲ្យខ្លះមើលឧបករណ៍ភ្លើងចូលមួយណាកង់ដង2រីស្តង់3កង់ដងទៀតហើយបូប៊ីនឃើញទេតែវាជាចំណុចតែមួយឯងអាឧបករណ៍តនៅលើចំណុចតែមួយបើវាឆ្លងកាត់មកកន្លែងទៀតមកបានវាផ្លាស់ចំណុចបាទតែយើងគិតមើលភ្លើងរត់មកចូលកង់ដងកង់ដងចំឡងភ្លើងប្រើកើតអញ្ចឹងហើយយើងក៏បោះបង់វាចោលហើយយើងជប់ដេញវាទៀតចូលរេស្តង់នេះមានអូមពុះទៅជប់ដេញបាទចូលកង់ដងក៏ជប់ដេញតែដល់ចូលបូប៊ីនបាទបូប៊ីនវាខំចលោះចម្លងភ្លើងមួយបាទឃើញទោះបីវាមានឧបករណ៍ឡើងច្រើនកន្លែងក៏ដោយប៉ុន្តែវានៅតែមានឧបករណ៍មួយដែលចម្លងភ្លើងចនិចចឹងវាមិនដែលភ្លើងរត់ទៅហើយវាអត់ទៅទៀតទេចំណុចនេះគឺសំខាន់នោះដល់ពេលវាចូលមកឆ្លងហើយវាចេញមកដល់ពេលអញ្ចឹងវាដូរចំណុច
កន្លែងនេះវាជាចំណុចទី1វិញនេះកន្លែងនេះគឺចំណុចថ្មីហ្នឹងគឺពីកន្លែងបូប៊ីមកចូលឌីយ៉ូតវិញវាវាចឹងហើយដល់ពេលខាងនេះវិញណានេះមកផ្លូវទៀតផ្លូវទៀតគេកន្លែងនេះមកកន្លែងនេះគឺចំណុចទី1តែមានឧបករណ៍3កន្លែងភ្លើងចូលនឹង1កន្លែងកង់ដងនេះ2កន្លែងហ្វុយស៊ីបនេះមួយទៀតឡើង3អញ្ចឹងប៉ុន្តែយើងមើលឧបករណ៍ឲ្យវាដែលចំឡងភ្លើងហ្វុយស៊ីបបាទហ្វុយស៊ីបចំឡងបែបបាទហ្នឹងហើយដល់ពេលវាចំឡងភ្លើងវាមកចូលកន្លែងនេះមិនអញ្ចឹងចូលកន្លែងនេះវាដូរចំណុចឲ្យពីព្រោះវាឆ្លងកាត់ឧបករណ៍ណាបាទអញ្ចឹងនិយាយទៅអញ្ចឹងអញ្ចឹងបាក់ឡៃយើងយកកន្លែងនេះជាគោលវិញបាទយកកន្លែងនេះជាគោលវិញហើយកន្លែងនេះជាគោលមានឧបករណ៍តែ2ឯងបើមានឧបករណ៍តែ2និយាយចំទៅយើងមិនបាច់វិនិច្ឆ័យវាក៏បានដែរពីព្រោះវាអត់មានជំរើសទី3ម្ល៉េះយើងមិនបាច់ចាំដេញទៀតថាអានឹងចម្លងភ្លើងឬមិនចម្លងភ្លើងទេពីព្រោះវាធម្មតាតែភ្លើងមកវាទៅចម្លងហើយបើវាមានតែ2វាមិនដាច់ចូលមកហើយវាទៅអត់រួចទេអានឹងយើងត្រូវឆ្លាតកន្លែងនេះតិចចូលរេស្តង់មកដូរចំណុចមួយទៀតចេញពីរេស្តង់មកចូលនេះខ្លាយទៅជាចំណុចមួយទៀតនេះចំឡងអាការនេះចំឡងអាការបានមកចូលបូប៊ីននេះគ្នាបូប៊ីននេះឆ្លងនេះមកចូលទៅចំណុចនឹងគឺអញ្ចឹងបាទហើយយើងទៅចេះពិចារណាទៀតថាឧបករណ៍អ្វីដែលវាប្រែសកម្មភាពភ្លើងឬប្រែសកម្មភាពពីមួយទៅមួយយើងទៅចេះគិតណាបាទឧបករណ៍អ្វីដែលប្រែសកម្មភាពបានឧបករណ៍អ្វីដែលមិនប្រែសកម្មភាពបើភ្លើងដែលយើងយកទៅប្រើភ្លើងដែលពេលយើងយកទៅប្រើលក្ខណៈតទៅប្រែសកម្មភាពបានវាផ្លាស់ហាក់ដូចថាបើវាខំតែឆ្លងកាត់ឧបករណ៍ដែលមិនប្រែសកម្មភាពវានៅតែដដែលអញ្ចឹងណាវាអត់មានផ្លាស់សកម្មភាពហ៎បាទយើងត្រូវចេះពិចារណាមានឧបករណ៍អ្វីខ្លះដែលប្រែសកម្មភាពយើងមើលតាមធម្មតាឧបករណ៍4មុខហ៎ឧបករណ៍4មុខដែលយើងរៀនមកមានឧបករណ៍តែមួយដែលប្រែសកម្មភាពគឺឌីយ៉ូតជាអ្នកប្រែសកម្មភាពត្រង់ស្ទ័រអត់ប្រែសកម្មភាពទេណាត្រង់ស្ទ័រគាត់ជាកំតាក់បញ្ជាចម្លងភ្លើងឯងបើយើងពិចារណានៅលើកំតាក់ទៀតយើងត្រូវកំតាក់តាមកាពិតវាខនជាខ្សែមួយទៅប៉ុណ្្នឹងអូនឯងគិតដូចខ្ញុំអត់វាខនជាខ្សែភ្លើងមួយសម្រាប់ប៉ះគ្នាទៅប៉ុណ្្នឹងតែដល់ពេលអាខ្សែភ្លើងហ្នឹងយើងធ្វើឲ្យវាលក្ខណៈបិទបើកបានវាខ្លាយដាក់ឈ្មោះថាកំតាក់តាមកាពិតវាជាខ្សែភ្លើងឯងបើយើងយកខ្សែភ្លើងពីរយកមកញាល់ចប់គ្នាទៅវាហើយបាត់ហើយប៉ុន្តែអានឹងយើងអង្គុយចាំវាអញ្ចឹងមិនអញ្ចឹងទៅតែអង្គុយចាប់វាអញ្ចឹងតែដល់ពេលយើងយកអាខ្សែភ្លើងនឹងទៅដាក់នៅក្នុងប្រអប់មួយហើយដាក់ឈ្មោះថាកង់តាក់ទៅវាយើងមិនបាច់ចាំអង្គុយចាប់វាទៀតទេយើងចុចបិទបើកបានមិនអញ្ចឹងអឺអានឹងឲ្យខ្ញុំចង់ឲ្យចេះពិចារណាទៅពេលណាដែលយើងរៀនបងឯងដាក់នៅនោះយើងកុំចាំវាទៅចាំវាម៉ាស៊ីនថ្មីហីអឺបាទបាទម៉ាស៊ីននឹងឆ្លាប់ធ្វើអីតើអូនធ្វើម្ដងអាចុងក្រោយអូអញ្ចឹងឃើញពីកន្លែងនេះមកតាមកាពិតភ្លើង AC វាចូលមកវាឆ្លងកាត់ខ្សែភ្លើងទាំងអស់វាអត់មានឆ្លងកាត់ឧបករណ៍ឯងដែលប្រែសកម្មភាពទេអាខាងនេះដូចនេះឆ្លងកាត់ហ្វុយស៊ីបក៏ជាខ្សែភ្លើងឆ្លងកាត់រេស្តង់ក៏ជាខ្សែភ្លើងណាឆ្លងកាត់បូប៊ីនក៏ជាខ្សែភ្លើងណាវាអត់ប្រែសកម្មភាពវានៅតែភ្លើងនឹងដដែលបាទជាភ្លើង AC ដែរឧបករណ៍បួនមុខដែលយើងរៀនមកមានតែឧបករណ៍មួយទេគឺឌីយ៉ូតជាអ្នកប្រែសកម្មភាពបាទ
đọc về phần chỗ đi dốt đi dốt biết thơ tất cả mặt tiền biết bài tất cả mặt tiền thì phần A sẽ mọt đề xế còn là ta biết bài mà phần chỗ bột bốc bùm lại trên mắt bột phần chỗ bột đó bùm lại trên chất đó anh ấy được nè bốc chỗ đó bùm lại trên mắt bột đó chỗ đó đập bên ai việc khai từ chiếc phần đề xế bà đập bên khai chiếc phần đề xế việc trong bên bột bột bốc bột đỏ rứt bốc rứt mạch chẳng cả na đại viên lời khang A xế vì ở miền bồ lề chẳng lo mắt hay đừng lớn vì cả nơi bên này vì cả nơi cái này này cái này cứ chầm nói đầm bông bọt mặt này cứ mặt này cứ niệm sinh nhà mắt cái này này cứ lớn như cái này lớn niệm sinh nhà mắt hôm nay tôi sẽ kể mọi người tới mắt nhưng mà cái đạm mà mang chứng cứ bằng người thao biết đo khỉ á bà đo khỉ tổng hợp đo khỉ tổng hợp đo khỉ tổng hợp ở trong lọt màu quỳ ta kiện u quỳ còn cần co thà nữa cứ đo khỉ bà anh ấy cứ mà đào quá hãy đọc bè khăn ấy cứ mà anh ấy cứ mà được nhiều mà bà có thể mặc đau mặc thì chuyện nó thì chết nhưng bây giờ ai chẳng như thằng mặc đau cứ nơi khăn lớn bay rồi vòl bà tập mặc thì chết nơi khăn lớn trên tập pi vòl thì giờ nó đang đo lại nữa còn đang thà mặc cứ cả nơi bên này đầm lại này bà anh nếu muốn ai tới chạm lại nước muối á mà muối tiết lớn AC pi rồi mà thấy p với chỗ đi dốt bằng lại trên nó bay rồi trời bạn lại nước mạch xuôi nhóm với nè tết của nay tới trăm bị ập lạc đôi tiền tệ anh ngồi tại trên pi đi dốt nên là bay rồi bỏ là hồn ตอนแต่เพลิงปีรอยมาเพย์โจลตอนปีรอยมาเพย์บารอมนั้นกรอมตัวตามหนึ่งนะเอาแต่เพลิงปีรอยมาเพย์โจลเอาแต่เพลิงปีรอยมาเพย์โจลดียศปมไหลใจมากไปเลยคืออัดแปรปรวนเลยไอเปลวไอวะเพลิงคือตัวตะบางไปเลยเลิกกำมันควักกำมันเนี่ยนะมูลค่าได้เวียบานเพลิงไปร้อยได้สาวิมีนกองดองบุญรอยวอลตกអពុកភ្លើងកន្លែងនេះគឺដូចគ្នាទាំងអស់គ្រប់ដុំភ្លើងឧបករណ៍គ្រប់ដុំភ្លើងគ្រប់ឧបករណ៍ណាដែលដោតភ្លើង220គឺចេញមកយ៉ាងទាំងអស់អត់មានប្រែប្រួលទេកន្លែងហ្នឹងគឺងក់កលាអញ្ចឹងមកឲ្យទៅរបស់ដោតភ្លើង220ឌីយ៉ូអំឡែងចេញមក300ហើយមានកង់ដង400វ៉ល់ផ្ទុកអានឹងគឺអត់មានប្រែប្រួលគឺវាទៅចឹងទៅអស់ចឹងទាំងពិភពលោកយើងវាអញ្ចឹងបាទដល់ពេលហ្នឹងយើងបានប្រភពភ្លើងថ្មីហើយគឺប្រភពភ្លើង DC 300 Vកន្លែងនឹងអាចត្រូវចាំប្រភពភ្លើងដំបងអស់របស់គ្រឿងអេឡិចត្រូនិកបាទគឺប្រភពភ្លើង300វ៉ល់ដែលយកទៅប្រើបាទយកទៅប្រើអានឹងវិធីដេញសេម៉ាគឺខ្ញុំចង់ឲ្យអូនឯងចេះដេញគឺឲ្យយល់អញ្ចឹងអានេះខ្ញុំបរៀនពីវិធីដេញសេម៉ាតាក់ទនឧបករណ៍ឯណាមិនមែនដេញសេម៉ាគ្រឿងឯណាពីព្រោះពាក្យថាដេញសេម៉ា
វាអត់មានខុសគ្នាអីគឺដូចគ្នាទាំងអស់ស៊ីម៉ាស្អីក៏ដូចគ្នាដែរគឺដេញដូចខ្ញុំដេញអញ្ចឹងជួបឧបករណ៍អ្វីដែរចម្លងភ្លើងជួបឧបករណ៍អ្វីដែរមិនចម្លងភ្លើងអានេះគឺយើងត្រូវចាំអញ្ចឹងមិនថាស៊ីម៉ា laptop LCD desktop SSSA គឺដូចគ្នាអត់តែយើងចេះដេញស៊ីម៉ាមួយនេះហើយស៊ីម៉ាផ្សេងក៏យើងត្រូវចេះដេញដែរវាគ្រូអត់វាអត់ដូចអត់ខុសគ្នាទេពេលយកនេះមួយមកដូចកន្លែងដែលដែងនេះមិញណាគឺកន្លែងនេះកន្លែងភ្លើងចូលណាបាទអានេះបកកដាលនេះយើងអត់ប្រើទេបាទយើងប្រើតែពីនឹងឯងណាណាឥឡូវខ្ញុំខំតែប្រៀបធៀបឲ្យឯងមើលសិនណាកន្លែងនេះគឺខ្សែភ្លើងណាបាទប៉ុន្តែគេអត់យកខ្សែភ្លើងប្រើឲ្យគេយកស្ប៉ុនណាស់ស្ប៉ុននឹងវាអាប់ជាប់នឹងបតអ៊ីសូឡង់ដែលវាមិនចម្លងភ្លើងណាបាទហាក់ដូចថាគេមានបច្ចេកទេសយកស្ប៉ុនទៅជាប់នឹងក្តារអញ្ចឹងណាបាទដើម្បីឲ្យកើតជាសីមាភ្លើងណាតាមកាពេតយើងយកខ្សែភ្លើងជំនួសវាក៏បានដែរបាទពេលណាវាណាយើងអាចជំនួសខ្សែភ្លើងបានបាទនឹងឲ្យយើងចេះពិចារណាម្ល៉េះអានេះគឺចំណុចទី1វាដល់ណាគឺចំណុចទី1ដូចម៉ាស់អញ្ចឹងម៉ាស់មានចំណុចទី1ឯងសំបីតាឧបករណ៍អ្វីដែលតនឹងម៉ាស់ស្មើម៉ាស់នឹងមានតែ1ណែម៉ាស់មកប្រភពមាន1ម៉ាស់មកប្រភពមាន1ឲ្យតើវាមានប្រភពរបស់វាម៉ាស់ផ្សេងគ្នាតែម៉ាស់នឹងគឺតែ1ឯងណាឡៃពាក្យថាចំណុចទី1គឺតនៅលើខ្សែភ្លើងតែមួយទៅ3វែងប៉ុណាក៏ដោយតែឲ្យតើវាតនៅខ្សែភ្លើងតែមួយគឺចំណុចទី1អានឹងគឺសំខាន់ហ្នឹងមកពាក្យច្រើនយើងអត់ចេះវិភាគវាត្រង់ហ្នឹងឯងបាទកន្លែងនេះភ្លើងចូលមានឧបករណ៍ទាំងអស់ប្រហែលមុខ1 2 3ហ៎ចំណុចទី1ហ្នឹងមានឧបករណ៍3មុខបាទដូចដែលអាកន្លែងយើងដេញហ្នឹងមិញណាបាទយើងចេះប្រៀបធៀបវាមកដល់ពេលយើងមើលអានេះភ្លើងចូលមិនចឹងនៅសារតា2ហ៎ណាមិនចឹងនៅសារបកោតា2មិនចឹងបើដឹងអានេះយើងភ្លើងចូលហើយបាននិយាយថានៅសារតា2អា2នេះដឹងតែមួយណាចេញហ៎បាទតែដល់យើងដេញមកយើងជួបអានេះស្អីកង់ដងដល់ពេលកង់ដងយើងបោះបង់វាចោលទៅពីព្រោះវាមិនចម្លងភ្លើងយកទៅប្រើកើតណាហើយដល់ចឹងវានៅសារតាមួយនេះហ៎បាទមួយនេះគឺបូប៊ីនបាទបូប៊ីនចូលជើងនេះចេញជើងនេះតែបងឯងចង់ដឹងថាវាចេញជើងណាតើឯងមានអូម៉ែតពេលមានអូម៉ែតយកកន្លែងនេះជាគោលហើយចុចជើងទាំង3ដែលនៅសល់បើមួយណាឡើងដល់គឺមួយនឹងលួសជាមួយគ្នាបាទដល់ពេលវាឆ្លងបូប៊ីនមកខាងនេះប៉ាត់អានេះយើងបោះបងចោលហ่ะបាទយើងយកកន្លែងនេះជាគោលវិញហ่ะណាដល់ពេលយកកន្លែងនេះជាគោលវាមានវាខ្លាយជាចំណុចទី1នៅលើឧបករណ៍ទាំងអស់ហ្នឹងតែគាត់ថាមានឧបករណ៍ឯខ្លះដែលវាចម្លងភ្លើងអានេះអត់ទេកង់ដងណាអានេះក៏កង់ដងដែរណាម្ល៉េះវាមានតែឌីយ៉ូតមួយឯងនេះគឺឌីយ៉ូតជើង4ណាជើងកណ្ដាលរបស់វាភ្លើងអត់មានចូលជើងណាកើតទេក្រៅពីជើងកណ្ដាលទាំង2តែប៉ុណ្្នឹងឯងម្ល៉េះយើងក៏ស្រួលចាំដែរបាទហើយភ្លើងអត់មានចេញជើងណាទេក្រៅពីជើងសងខាងតែប៉ុណ្្នឹងម្ល៉េះយើងទៅចេះត្រង់ឡែងហ្នឹងណាទៅឆ្លាតពីឧបករណ៍ហ្នឹងភ្លើងវាចូលឌីយ៉ូតបាទដល់ពេលខាងនេះដូចគ្នាចូលហ្វុយស៊ីបណាអានេះបកោហ្វុយស៊ីបហ្វុយស៊ីបយើងមិនចាំគិតអីច្រើនទៅវាចូលវាចេញហ៎ហើយចូលអត់ចេញដាច់ហើយម្យ៉ាងទៀតអាកន្លែងនេះគឺចំណុចទី1ចំណុចទី1បើមានឧបករណ៍តែ2มันមិនជ្រើសរើសច្រើនទេអញ្ចឹងអាមួយចូលអាមួយចេញហ៎បើមានឧបករណ៍តែ2ណាបាទវាស្រួលយើងដែរពេលអានេះមានតែ2ឯងបើភ្លើងចូលជើងនេះមកចូលជើងនេះចេញមកចូលជើងនេះហើយចូលជើងនេះចេញមកចូលជើងនេះណាហើយមកដល់កន្លែងនេះចំណុចមួយទៀតហ៎តែមានឧបករណ៍3
អញ្ចឹងមានជើងនេះមួយនៅសល់តែ2សល់2អានេះកំដោះអត់ទេអញ្ចឹងហើយចូលបូប៊ីនចូលបូប៊ីនជើងនេះចេញចេញជើងនេះបាទអញ្ចឹងចេញជើងនេះខ្លែនេះចំណុចទី1វិញណាខ្លែចំណុចទី1មានឧបករណ៍នេះកំដោះអត់ទេនេះកំដោះក៏អត់ដែរហើយបានមកចូលអានេះចូលនេះបានគេថាមានតែឧបករណ៍មួយនេះមិនចឹងនេះគឺ restart restart មួយនេះ restart សិទ្ធនភាពបាទបាទគឺចូលជើងនេះចេញជើងនេះហើយចេញមកមានតែ2ឯង1 2 3មាន3ឯងអានេះកង់ដងអត់ទេបានគេថាភ្លើងមកឆ្លងកាត់ restart មកចូលឌីយោបណ្ដោយចំកាល់របស់ខ្លះវាស្រួលតែចំកាល់របស់ខ្លះវាយ៉ាប់មូលហេតុយ៉ាប់មកពីយើងអត់យល់នៅសេម៉ានឹងហើយអត់យល់នៅពីចំណុចឧបករណ៍អត់យល់នៅឧបករណ៍ចំកាល់អាបូប៊ីនេះគេដាក់2អីចឹងទៅចំកាល់អារេស្តង់កំណត់វ៉លនេះណាចំកាល់គេមកដាក់នៅខាងនេះគេអត់បានដាក់នៅនេះទេចំកាល់វាដាក់នៅជាមួយហ្វុយស៊ីបបើចេញពីវុយ10មកមានអានឹងបដាលក៏មានដែរណាជុំកាលគេយកអារេស្តង់កំណត់វ៉លមកដាក់នៅខាងនេះតែវុយ10ដាក់នៅខាងនេះហាក់ដូចតែគេដោះដូរបានតែវាដោះដូរមិនក៏ដោយប៉ុន្តែអាឧបករណ៍នោះវាអត់មានប្រែសកម្មភាពអីទេវាខន់ជាខ្សែចម្លងភ្លើងដល់ពេលចូលឌីយោបានឌីយោប្រែសកម្មភាពអាហើនេះអាហ្វុយស៊ីបចូលព្រឹងអន្តរនេះអើអើនឹងមិនអើនឹងលួលួអើមិនអាហ្នឹងអាលួដោយអាហ្វុយស៊ីបចូលព្រឹងអង់ពីទ័រនេះអង់ពីទ័រលួអត់ទេពាក្យថាលួហ่ะខ្លួនឯងយល់អត់ពាក្យថាលួនឹងជំកាល់វាមិនមែនដោយហ្វុយស៊ីបទេដោយតសៃវាធំជាងតែបងវាដាក់ F អានោះហ្វុយស៊ីបហ្វុយស៊ីបលក្ខណៈរបស់តសៃតូចជាងហើយហ្វុយស៊ីបយើងសំដៅទៅលើរបស់ដែលវាផ្ដាច់ណាតែដល់ពេលលួសវាមិនមែនលក្ខណៈឆ្លងហើយវាដាច់ទេតែអូនឯងមើលខាងក្រៅវាដូចគ្នាមិនអញ្ចឹងបាទតែនៅអានៅខាងក្នុងអាដុំខ្ជូងហ្នឹងយើងមិនដឹងថាម៉េចបងឯងចង់ដឹងមិនឯងដោះឧបករណ៍ពីរនឹងមកប៉ាប់យូរអញួរដំទៅវាបែកទៅឃើញខាងក្នុងវាខុសគ្នាឬអត់ដេញសេម៉ាគឺដេញអញ្ចឹងណាបាទមិនថាខាងនេះក៏ដោយអាខាងនេះអានេះយើងអត់តន់បានរៀនពីដុំនេះទេណាខ្ញុំចង់និយាយថាយើងមើលសេម៉ាវាបាទដូចកន្លែងនេះអាមួយនេះគឺដុំត្រង់4ហ្នឹងបាទ T ហ្នឹងអសតាងឲ្យដុំត្រង់4បាទ transformer បាទអសពេញវាដុំត្រង់4ណាពេលភ្លើងចេញពីដុំត្រង់4មកភ្លើងចេញពីដុំត្រង់4មកណាវាជាភ្លើង AC ណាដល់ពេលភ្លើង AC អូនឯងគាត់ដឹងថាកន្លែងនេះវាជាភ្លើង AC តែប៉ុណ្្នឹងបានទេណាពេលវាចេញពីដុំនេះមកវាចូលឌីយោតមិនចឹងនេះគឺឌីយោតបំលែងភ្លើង AC ប្រើមួយឌីយោតមុខងាររបស់វាគឺជាអ្នកបំលែងភ្លើងចឹងពេលវាបំលែងភ្លើងមកវាចេញភ្លើងជើងនេះមិនចឹងវាចូលពោបុកបំលែងចេញមកបោដល់ពេលបោមានកង់ដងផ្ទុកបាទឆ្លងកាត់លួសកង់ដងឌីយោតកង់ដងតាមកាពិតអានេះតមួយផ្លូវភ្លើងវានេះពីព្រោះអីពីព្រោះកង់ដងវាអត់ចំឡងភ្លើងទៅណាកើតទេអញ្ចឹងយើងអញ្ចឹងអានេះគឺសេម៉ាយើងដេញ
tính xe má cứ chẳng đó bê bên ai vô nơi xe má nhóm nâng bà riêng bì LCD à lỡ bên ai vô lấy nó xe má cứ kì đánh mạch à lỡ dân mà dân dân bà mơ xe má LCD mua cho mà đi cứ sụp hư LCD á LCD mạng đều á cái pin dùng như kèm partner và tiết mại dường này cứ ở tập đều nên là có chỗ chặt đài mình thay laptop desktop ấy rồi đó cứ sập pin thì dùng mà lo hay nhưng download bàn nó nhưng dùng mà đi cứ xem mà về miền không LCD mỗi miền này vì á này pleasure này room mình chẳng ai đọc về chẳng này về hạ đôi thà LCD mỗi dân cu nó lơ cả đặt tầm mập chân ở thôi bị pro bị thông hạ đôi bây dân cu thông ở lá kinh kinh tre tre bồng bài kia anh ấy này pleasure nè anh ấy này ăn một tờ nè anh ấy này pleasure VGA anh ấy chip VGA nè anh ấy về cái đường sniet đào công tạc kia anh ấy sniet đào chọn anh ấy ở đây anh ấy về cái lại run down sai VGA cái VGA này này chứ không mà tại VGA LCD từ mua vậy mà đặc biệt dân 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 chơi chơi bị phe vì hết chơi về nhẹ này về nè mà chẳng có ai xem tới tới xem này là bỏ LCD đã chẳng này này đi mua là bỏ LCD này đi mua là bỏ LCD LCD chạy trên chỉ pì này LCD chạy trên chỉ pì này thông thông LCD chạy trên chỉ pì này thông thông tì muối này phơn tì muối này phơn tì pì này rụp vì chạy trên từ pì này nên người cứ này phơn này rụp nè hãy đọc về này phơn chạy trên từ pì tiền này phơn chạy trên từ pì tiền này phơn chạy trên từ pì tiền anh đứng trong ao lùm ắt ao này là bằng chùm rơi về này phơn chạy trên từ pì tiền thì mỗi cứ này đồng phơn tì muối cực này đồng lường tì pí cực này ăn một tờ ăn một tờ in một tờ cực này lớn cứ chạy trên dịp pí vậy đồng lường muối ăn một tờ muối, tại vì chỉ phơi từng pì nè, tại vì miền chỉ một khó khăn gì, muối đồng phơi và muối ăn một tờ, nè, hãy đọc về dân tiết, ấp này, này đồng phơi nó có chạy trên chỉ pì tiền, thấy chưa bị chơi tờ làm ắt tờ quá, mà này đồng phơi chạy trên chỉ pì tiền, ta xem tay tờ bị ắt ai vậy, mà ở việt duy tay, làm bây giờ bị quan nó bị chìm hiền tìm muối á. Bọn ai chọn cắt chụp hiện tìm mùi nước mát ở đây vậy sao bị nước quyết tờ sưu lại nhỉ vì automatic nhỉ hai đồng lớn chạy trên chụp bì tiền tìm mùi này lớn đào tìm mùi này lớn đào này lớn đào cứ lớn bay rồi bò chế là đạn thì pí cứ phải phơi để chẹt thì tiêu này vô là cái đau mà chết chẹt mày này phơi cái đau này phơi để chẹt
ទីទីផ្នែកភ្លើងទៀតទីភ្លើងទៀតចាំអត់ហើយអានឹងគឺគឺផ្នែកដុំភ្លើងគឺចែកចេញជា2អញ្ចឹងណាបាទដល់ពេលផ្នែកអង្គទ័រក៏ចែកចេញជា2ទៀតផ្នែកអង្គទ័រផ្នែកអង្គទ័រចែកចេញជា2ទៀតចែកចែកចេញពីទៀតគឺទី1គឺផ្នែកដុំភ្លើងដុំភ្លើងអង្គទ័រទី1ផ្នែកដុំភ្លើងអង្គទ័រទី2គឺពូលផ្នែកពូលអានោះវាដូចលំអិតទៅអត់អីទេវាជាល្អម្យ៉ាងដែរបាទនឹងគឺតើតនផ្នែកភ្លើងគឺអស់ប៉ុណ្ណឹងហើយវាផ្នែកភ្លើងចែកចេញជា2ផ្នែកដុំភ្លើងផ្នែកអង្គទ័រហើយដល់ពេលផ្នែកភ្លើងក៏ចែកចេញជា2ភ្លើងជាក់ភ្លើងក្តៅដល់ពេលអង្គទ័រក៏ចែកផ្នែកដុំភ្លើងអង្គទ័រហើយនឹងផ្នែកពូលណាអានឹងមកតើតនភ្លើងគឺអស់ប៉ុណ្ណឹងដល់ពេលផ្នែករូបអត់ដាក់ទៅផ្នែករូបចែកចេញជា2ទៀតផ្នែករូបចេញជា2ទៀតទី1គឺផ្នែក VGA ណាទី2គឺផ្នែកកញ្ចក់អានឹងប៉ុណ្ណឹងបានហើយអានឹងតិចជាងគេហើយដល់ពេលយើងរៀបរាប់វាអញ្ចឹងទៅអញ្ចឹងទៅសាប់ច្រើនដល់ពេលយើងវែកញែកផ្នែកចឹងរួចហើយយើងមករៀនពីផ្នែកនីមួយនីមួយមិនចឹងបងណៃត្រូវយល់ពីផ្នែកនីមួយនីមួយទៅណាហើយផ្នែកដំបងដែលយើងរៀននឹងគឺផ្នែកដុំភ្លើងហ្នឹងមកផ្នែកភ្លើងប៉ុន្តែយើងរៀនផ្នែកដុំភ្លើងព្រោះដុំភ្លើងហ្នឹងគឺចែកចេញជា2ហើយមិនចឹងគឺផ្នែកដុំភ្លើងនិងផ្នែកអង្គទ័រមិនចឹងអាដុំភ្លើងហ្នឹងគឺសំខាន់ជាងគេមកឲ្យតូនឯងចេះដុំភ្លើងមួយមិនថាដុំភ្លើងអីក៏ដោយនៅក្នុងពិភពលោកនេះខ្លួនឯងចេះធ្វើដែរខ្ញុំហ៊ាននិយាយអញ្ចឹងមកពីព្រោះពាក្យថាដុំភ្លើងគឺវាដូចគ្នាដូចផ្ទះយើងផ្ទះពាក្យថាផ្ទះមួយមុខវាត្រូវមានតសមានធ្នឹមមានដបមានអីអញ្ចឹងណាម្ល៉េះផ្ទះនៅក្នុងលោកនេះគឺវាអត់បោះបង់អញ្ចឹងចោលទេបាទវាលក្ខណៈហ្នឹងរាយ CD បាទ D ហើយឬមិន D ហើយខ្ញុំបាត់មានលក់មកបាទពាក្យថាដុំភ្លើងអូនឯងត្រូវយល់ពីដុំភ្លើងហ្នឹងpower supply ក៏គឺដុំភ្លើង adapter ក៏គឺដុំភ្លើងណានៅក្នុង LCD ក៏គឺមានដុំភ្លើងនៅក្នុងម៉ាស៊ីនត្រជាក់ក៏មានដុំភ្លើងទូទឹកកកក៏មានដុំភ្លើងម៉ាស៊ីនបោកគក់ក៏មានដុំភ្លើងពីព្រោះអីពីព្រោះវាដោតនឹងភ្លើងដល់ពេលវាដោតនឹងភ្លើងវាច្រើនតែមានដុំភ្លើងបាទអញ្ចឹងបន្លានឹងដោតនឹងភ្លើងក៏មានដុំភ្លើងដែរណាបាទឯងត្រូវយល់ពាក្យថាដុំភ្លើងអ្វីដែលដុំភ្លើងគឺត្រូវតែមានដុំភ្លើងបើអត់មានដុំភ្លើងទេវាមិនអាចប្រើការទេតាមវាអញ្ចឹងបាទដល់ពេលអញ្ចឹងយើងមកយកពីដុំភ្លើងដុំភ្លើងអានឯងទៅសេទៅអ
ដុំដុំភ្លើងគឺជាអ្នកបង្កើតប្រភពភ្លើងថ្មីដុំភ្លើងគឺជាអ្នកបង្កើតប្រភពភ្លើងថ្មីយើងត្រូវយល់នៃត្រង់នឹងដុំភ្លើងគឺជាអ្នកបង្កើតប្រភពភ្លើងថ្មីប្រភពភ្លើងរបស់យើងបងណៃកំតាន់សរសេរប្រភពភ្លើងរបស់យើងគឺ220អញ្ចឹងតែយើងអត់ដឹងទេអា220ហ្នឹងមិនដឹងមកពីណាឯងចង្កាវាមកពីទឹកចង្កាមកពីថ្មស្អុយចង្កាមកពីកម្ដៅព្រះអាទិត្យចង្កាមកពីខ្យល់អញ្ចឹងចំណែកដុំភ្លើងគឺជាអ្នកបង្កើតប្រភពភ្លើងថ្មីយើងមិនមែនយកភ្លើង220ហ្នឹងយកមកតម្លាក់តង់ស្យ៉ង់ឲ្យចេញ19វ៉ល់មិនមែនទេណាឲ្យចេញ12វ៉ល់មិនមែនទេវាយកភ្លើង220ហ្នឹងមកយកមកឲ្យឌីយកតម្លែងភ្លើងបាន300ដល់ពេលបាន300វាយកភ្លើង300ហ្នឹងភ្លើង300 DC ហ្នឹងយកទៅប្រើយកទៅប្រើដើម្បីឲ្យដុំភ្លើងហ្នឹងបង្កើតប្រភពភ្លើងចេញមកថ្មីបណ្ដោយអត់មានតាកតងអីនឹងបណ្ដាកំតាន់សេណាអានេះខ្ញុំនិយាយប្រវត្តិវាសិនណាវាអត់មានដូចថានេះអ្នក adapter មួយមិនចឹងពេលយើងដោភ្លើង220ប៉ាប់ភ្លើង910ចេញនេះគឺដុំភ្លើងប៉ុន្តែអ្នកខ្លះគេអត់យល់ថាអាដុំភ្លើងនឹងវាមានមុខងារអីខ្លះនៅក្នុងនឹងយើងអត់ដឹងទេពីព្រោះគេអត់បានរៀនគេគាត់អត់ដឹងថាមានភ្លើង910ចេញអ្នកខ្លះក៏យល់ថាប្រហែលវាឆ្លងកាត់អាដុំនេះមកវាធ្លាក់តង់ស្យ៉ងនៅសល់910អីចឹងអត់ទេមិនមែននេះណាវាខុសវាផ្ទុយហ្មងគឺនៅក្នុងនេះវាមានដូចម៉ាស៊ីនភ្លើងមួយចឹងនៅក្នុងនេះដូចមានម៉ាស៊ីនភ្លើងមួយចឹងដល់ភ្លើង220ឲ្យម៉ាស៊ីនភ្លើងនឹងឆេះដំណើរការបកកើតភ្លើងចេញពីម៉ាស៊ីនភ្លើងមកវិញប្រៀបដូចម៉ាស៊ីនភ្លើងយើងដែលថាយើងមានម៉ាស៊ីនភ្លើងទៅដាក់តាមខុនសឺតតាមអីចឹងណាម៉ាស៊ីនភ្លើងណាណៃជាម៉ាស៊ីនភ្លើងវាជាអ្នកបង្កើតប្រភពភ្លើងថ្មីមិនចឹងវាកើតមកដូចដែរយើងយកសាំងទៅចាក់ឲ្យម៉ាស៊ីនវាឆេះដល់ពេលឆេះវាទៅអស់ម៉ូតូបានចេញភ្លើងមកថ្មីវាមិនមែនយកសាំងទៅថាវាមិនមែនលក្ខណៈថាដូចថាចាក់សាំងទៅចេញភ្លើងចឹងនិយាយថាចឹងចឹងនិយាយថាចឹងហើយយើងយល់នៃកន្លែងហ្នឹងគឺមិនមែនវាទៅកាត់តលាក់តង់ស្យ៉ងឲ្យភ្លើងចេញមកតិចតាមតម្រូវការយើងអត់ទេវាបង្កើតខ្លួនវាចេញមកថ្មីដោយខ្លួនវាអាដុំនេះដូចគ្នាយ៉ាងដែរវាបង្កើតប្រភពភ្លើងថ្មីពាក្យថាបង្កើតប្រភពភ្លើងថ្មីគឺតោះទៅយកអីទៅប្រើសិនដើម្បីឲ្យវាបញ្ចេញសកម្មភាពអីផ្សេងមកណាបាទអានឹងខ្លួនឯងត្រូវយកនៃពីលក្ខណៈដុំភ្លើងសិនដុំភ្លើងមានន័យថាជាអ្នកបង្កើតប្រភពភ្លើងថ្មីបាទដល់ពេលអញ្ចឹងយើងត្រូវដឹងថាមានរបស់អីខ្លះដែលបង្កើតប្រភពភ្លើងថ្មីបានមិនចឹងទី1ខ្លួនឯងដាក់ទៅទី1គឺដុំត្រង់4ទី1គឺដុំត្រង់4មិនយកឯងអង្គុយទី1គឺដុំត្រង់4នេះយើងស្ដាប់គេទៅបើយើងមិនស្ដាប់គេយើងផ្លេចហើយម្យ៉ាងទៀតយើងរៀនម្ដងទៀតក៏អត់អីដែរខ្ញុំអត់គិតលុយថែមទេទី1គឺដុំត្រង់4គឺជាអ្នកបង្កើតប្រភពភ្លើងថ្មីដាក់ទៅដុំត្រង់4គឺជាអ្នកបង្កើតប្រភពភ្លើងថ្មីទី2ទី2គឺ fade ទី2ដាក់គឺទី2
buffet tronster ឬ tronster ទី2គឺ fed ឬ tronster មុខងារវាធ្វើជាកំតាក់ជាកំតាក់បាទមុខងារវាធ្វើជាកំតាក់ឲ្យដុំ tronfold ដាក់អស់មុខងារវាធ្វើជាកំតាក់ឲ្យដុំ tronfold មុខងារវាធ្វើជាកំតាក់ឲ្យដុំ tronfold មុខងារវាធ្វើជាកំតាក់ឲ្យដុំ tronfold ភ្ជាប់នឹងម៉ាក់ទី3ទី3គឺអេសេទី3គឺអេសេអ្នកគ្រប់គ្រងកំតាក់មួយជាន់ទៀតអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងជើងកំតាក់មួយជាន់ទៀតអ្នកគ្រប់គ្រងជើងកំតាក់មួយចំណុចទៀតទី4ទី4គឺភ្លើង3 revol បាទទី4គឺភ្លើង3 revol សម្រាប់ឲ្យដុំ tronfold ជាអ្នកប្រើឲ្យវាច្បាស់លាស់ខ្ញុំបដាទៅប៉ុណ្្នឹងឯងនេះគឺគម្រោងវាសំខាន់សំខាន់អញ្ចឹងដូចផ្ទះត្រូវមានតសមានតបូលអញ្ចឹងណាឥឡូវខ្ញុំសរសេរគម្រោងសំខាន់ឲ្យឯងមើលអានេះខ្ញុំគូដុំ tronfold ណាទីទៀតខ្ញុំបញ្យល់ពីរឿងដុំ tronfold នេះទៀតណាអាខាងនេះគឺខាងភ្លើងចូលអានេះគឺ fed contact មួយនេះគឺមកនេះគឺតបចប់អញ្ចឹងបាទអានេះខាងផ្លូវចេញខាងផ្លូវចេញនេះគឺខាងផ្លូវចេញអត់តែមានភ្លើងគឺត្រូវតែមានកង់ដំបាទ5វ៉ុលពីវ៉ុលនៃចេញណាភ្លើងចេញហ្នឹងយើងចង់ចេញប៉ុន្មានក៏បានដែរស៊ីសមយើងរមឯងខាងនេះអានេះគឺឌីយ៉ូតព្រីតរ៉ៃនេះគឺភ្លើង220ចូល L1 N1 លើរត់ចូលចឹងនេះបំលែងចេញមកបាន300ទៅមានកង់ដង400វ៉ុលតុបអានេះគឺម៉ាស់ដល់ពេលបានភ្លើង300វ៉ុលកន្លែងនេះមកគឺយកចូលហើយនេះគឺភ្លើង300វ៉ុលចូល300 volt DC យកចូលមកនេះគឺដុំ tronfold អសតាំងរបស់វាអសធីបាទដល់ពេលចូលមកមាន fade contact ហើយអា fade contact នេះមាន DC DC ចឹងមកអានេះ base tank អូអានេះចិត្តដល់មានតែអត់ដល់នេះ
ម្រងត្រុសត្រុសរបស់ដុំភ្លើងមានប៉ុណ្្នឹងទី1គឺមានដុំត្រង់4អាដុំត្រង់4ហ្នឹងមុខងាររបស់វាគឺជាអ្នកបង្កើតប្រភពភ្លើងថ្មីបាទប្រភពភ្លើងថ្មីគឺចេញពីខ្លួនវាណាចេញពីខ្លួនវាវាបង្កើតប្រភពភ្លើងថ្មីបណ្ដាយណាដូចថាយើងមានប្រភពភ្លើងរបស់យើងយកឲ្យឌីយ៉ូតបំលែងណាតែมันអាចយកភ្លើង300វ៉ល់ទៅទម្លាក់តង់ខ្យងឲ្យកើតទេគេអត់ធ្វើអញ្ចឹងគេធ្វើក៏ធ្វើកើតដែរប៉ុន្តែវាអត់មានប្រសិទ្ធភាពវាអត់ល្អប្រើអត់បានយូរឡើយគេសុកចិត្តចំណាយដុំចង់ផ្អមួយដើម្បីឲ្យវាបង្កើតប្រភពភ្លើងថ្មីបើវាបង្កើតប្រភពភ្លើងថ្មីបានលុះត្រាទៅវាមានស្អីឲ្យវាដំណើរការសិនមិនចឹងគឺយើងអាចយកសាំងទៅចាក់វាក៏បានដែរឬយកខ្យល់រុយស្អីយកទៅធ្វើឲ្យវាដំណើរការមិនចឹងប៉ុន្តែនៅក្នុងគ្រឿងអេឡិចត្រូនិកយើងទៅយកខ្យល់យកទឹកយកណាមកធ្វើមិនកើតគឺមានតែប្រើភ្លើង300វ៉ល់ទេយកឲ្យវាប្រើហាក់ដូចឲ្យវាស៊ីណាហើយដល់ពេលវាស៊ីទៅបានវាចេញភ្លើងពីខ្លួនវាមកម្ដងទៀតអានឹងគឺលក្ខណៈកម្រងវាអញ្ចឹងណាបាទតែខ្លួនវានឹងអាដុំត្រង់ហ្វោនឹងវាឆ្លងកាត់កំតាក់មួយតាមកាពេតយើងមិនឲ្យវាឆ្លងក៏បានដែរប៉ុន្តែបើអត់មានកំតាក់អាដុំត្រង់ហ្វោនឹងក៏អត់មានប្រសិទ្ធភាពវាប្រើបានប៉ុន្តែវាអត់មានប្រសិទ្ធភាពម្ល៉េះអ្នកដែលបង្កើតរបស់អ្វីម្យ៉ាងគោលម្ដងរបស់គេគឺធ្វើឲ្យល្អលក់បានលុយគឺគោលម្ដងគឺចង់បានលុយដល់ពេលអញ្ចឹងគេធ្វើរបស់អ្វីមួយឲ្យវាល្អបើមិនល្អទេអ្នកឯងយកលុយបានតែម្ដងឯងលើកទី2លែងបានហើយម្ល៉េះគេសុខចិត្តធ្វើអ្វីម្យ៉ាងដើម្បីលក់បាននៅលើទីផ្សារហ្នឹងឯងម្ល៉េះគេសុខចិត្តដាក់កំតាក់ហ្នឹងដល់ចង់ហ្វោនេះវាខន់តែភ្ជាប់នឹងម៉ាស់ហើយវាដំណើរការហើយប៉ុន្តែតើឆ្លងកាត់កំតាក់បាទអាកំតាក់ហ្នឹងវាមានអីសេអ្នកគ្រប់គ្រងកំតាក់ហ្នឹងជាន់ទៀតសួរថាកំតាក់អត់មានអីសេគ្រប់គ្រងបានតែនៅតែអត់ល្អអញ្ចឹងម្ល៉េះគឺសុខចិត្តចំណាយអីសេទៀតឃើញអីសេហ្នឹងជាអ្នកគ្រប់គ្រងកំតាក់ដើម្បីឲ្យកំតាក់ហ្នឹងមានប្រសិទ្ធភាពដោយវាលំអិតទៅលំអិតទៅហ៎បាទតែទាំងអស់ហ្នឹងវាត្រូវតែមានភ្លើង3រវល់យកមកឲ្យវាប្រើតាមកាពេតកងតាក់មិនមែនជាអ្នកប្រើភ្លើងកងតាក់ឯណាកងតាក់មិនមែនជាអ្នកប្រើភ្លើង300វ៉ល់ទេណាកងតាក់គាត់ជាអ្នកភ្ជាប់អ្វីឲ្យគេតែប៉ុណ្្នឹងឯងអញ្ចឹងអេសេក៏ដូចគ្នាវាមិនមែនជាអ្នកប្រើភ្លើង300វ៉ល់ហ្នឹងទេអេសេហ្នឹងគាត់ជាអ្នកគ្រប់គ្រងជើងកងតាក់តែប៉ុណ្្នឹងឯងអ្នកដែលប្រើភ្លើង300វ៉ល់គឺដុំត្រង់ហ្វោទេបាទយើងត្រូវយល់អញ្ចឹងអានឹងបានហៅថាអ្នកចេះវិភាគអញ្ចឹងសំខាន់មួយទៀតភ្លើងចេញពីដុំត្រង់4បាទវាជាភ្លើង AC វាអត់ទៅជា DC កើតអានឹងគឺគុណសម្បត្តិរបស់វាយើងមិនអាចទៅដឹងបានណាខ្ញុំក៏អត់ដឹងដែរវាយកភ្លើង300វ៉ុល DC ទៅប្រើចុះហេតុម៉េចបានភ្លើងមកនៅទៅ AC វិញអានឹងគឺគុណសម្បត្តិរបស់វានឹងឯងបាទវាចេញភ្លើង AC ខ្ញុំទៀតដុំត្រង់ហ្វោនឯងមើលមួយនេះគឺដុំត្រង់ហ្វោពីចំនួនមុនណាបាទពេលយើងដោតភ្លើង110ក៏បាន220ក៏បានមិនចឹងបងឯងចង់ដោតភ្លើង110 0 ហើយនឹង110បានពីរសៃមិនចឹងដល់ពេលឯងចង់ដោតភ្លើង220 0 ហើយនឹង220អា110នេះយើងមិនបាច់តវាទេយល់អត់ហើយយើងយកទៅដោតភ្លើងទៅដល់ពេលដោតភ្លើងវាដំណើរការហាក់ដូចតែអានេះអាដុំមួយនេះប្រើភ្លើង300វ៉ល់នឹងឯងអញ្ចឹងយើងប្រៀបធៀបទៅអានេះគឺភ្លើង300ដោតភ្លើង300វ៉ល់វាដំណើរការពេលវាដំណើរការប៉ះវាចេញភ្លើងនេះគឺខាងចេញខាងចេញគឺវិហេតុម៉េចបានវាចេញអញ្ចឹងគុណសម្បត្តិរបស់វាលក្ខណៈរបស់វារបស់ដុំត្រង់ហ្វោបងអាចត្រូវយល់បន្តិចធម្មតាដុំត្រង់ហ្វោអត់មានអីទេវាខន់ជាដែកហើយនឹងលួសទៅប៉ុណ្្នឹងឯងតែត្រូវអត់មានផ្លើកបែន
ដល់ពេលយើងចង់ស្រែកដែរដៃទាំងលោះមែនទៅបើខ្ញុំនិយាយតែមិនអានេះដែកហ៎ហើយនឹងលោះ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 នោះធ្វើមកពីស្ប៉នណាមានធ្វើមកពីមេហ៊ុនឯងកុំកាប់វាទៅទៅដាក់លក់អីអត់បានទេព្រោះវាពលដូចមេះដែរអានេះតើយើងចូលរៀនដល់បាក់ដប់ហ្នឹងកាលហ្នឹងប្រហែលជាមានអីវាបាក់ដប់មានរៀននិយាយពីហ្នឹងដែរមានអានឹងអ្នកណាអ្នករកឃើញមុនដបងអារឿងអាប្រភពភ្លើងហ្នឹងណាហាក់ដូចថាមានដែកមានស្នោដែកមួយណាហើយយកលួសទៅរុំបាទដល់លួសទៅរុំពេលលួសនឹងក្តៅធ្វើឲ្យដែកហ្នឹងកើតជាដែកដូតណាដល់ពេលដែកអាស្នោដែកហ្នឹងកើតជាដែកដូតលួសអ្វីក៏ដោយដែលរុំនៅលើដែកដូតគឺកើតមានភ្លើងវាដូចវាបង្កើតចរន្តអគ្គិសនីខ្លួនវាអញ្ចឹងណាអានឹងអ្នកណារកឃើញមុននេះខ្ញុំមិនដឹងទេតែជនជាតិបារាំងអានឹងក៏ដូចគ្នាលក្ខណៈដូចគ្នាដែរលោះ300វ៉ាល់នឹងលោះមកទៅសាយផ្សេងអត់មានតាកតងនឹងលោះអាខាងខើងចាញ់ទេណាវាអត់ដល់គ្នាណាបាទផ្សេងគ្នាបាទឡើយអាលោះ300វ៉ាល់នឹងវាបានភ្លើង300វ៉ាល់យកទៅប្រើដល់ពេលវាគ្រប់សីមានឹងម៉ាស់វាក្តៅដល់ពេលក្តៅអាដែកនេះคล้ายទៅជាដែកឌូតបើមកជឿអូនឯងសាក់យកដែកមកដាក់លើវាវាឌូតណាពេលនៅវាដំណើរការមានអារម្មណ៍ថាឌូតដូចដែកឌូតយើងអញ្ចឹងហើយលុះអ្វីដែលយើងរុំថ្មីតែរុំនៅក្នុងដងដែកតែមួយណាគឺស្នោដែកតែមួយលុះ300វ៉ាល់រុំផ្សេងលុះខាងភ្លើងចេញរុំផ្សេងតែរុំនៅលើដែកឌូតទេហើយវារុំចន់គ្នាទៀតហេតុម៉េចបានវាអត់ឆ្លងគ្នាពីព្រោះលុះហ្នឹងវាស្រោបអ៊ីសូឡង់វាអត់ដល់គ្នាទេណាវាមានដូចមានជောបាទម្ល៉េះហើយវាអត់ប៉ះគ្នាទេបើអ៊ីសូឡង់នឹងល្អគឺអត់ប៉ះទេលុះតែអត់ល្អរុំនៅលើដែកឌូតតែមួយហើយអាដែកហ្នឹងវាខ្លាយទៅជាដែកឌូតដោយសារអាខាងភ្លើង300វ៉ាល់នេះវាដំណើរការបាទដល់ពេលលួសដែលរុំនៅលើដែកឌូតកើតមានភ្លើងវាសំខាន់ត្រង់ថាលួសមកទៅសាយ10ម៉ែត្រណាឧទាហរណ៍ណា10ម៉ែត្រចុងមកខាងគឺវាជាសូនតែមិនចឹងហើយចុងមកខាងទៀតគឺកើតមានភ្លើងចែងតែមិនចឹងវាសំខាន់ត្រង់ថាបើយើងចង់បានភ្លើងច្រើនរុំច្រើនចុងបានភ្លើងច្រើនបើចង់បានភ្លើងតិចរុំតិចចុងម្ល៉េះភ្លើងកើតពីការរុំតិចឬច្រើនយល់អត់បាទមិនអូនខ្ញុំខំជួយគេអោះហើយខំផែកគេយកតាមមានខំផែកខំផែកបាទ laptop អី laptop ខំផែកនៅលើដុំភ្លើងណាមានរបស់មួយដែលសំខាន់ជាងគេបំផុតនោះគឺដុំចង្កូមហើយវាជាតួឯកក្នុងរឿងនេះទាំងអស់បាទដុំចង្កូមវាជាអ្នកធ្វើសកម្មភាពបង្កើតប្រភពភ្លើងថ្មីបាទណៃពិចារណាមើលនេះគឺដុំភ្លើងមួយបាទបងឯងគិតមើលមានឧបករណ៍អ្វីខ្លះដែលអាចធ្វើសកម្មភាពឲ្យអូវអស្ចារបានក្រៅពីដុំចង្កូមអត់មានទេមិនបានខ្ញុំនិយាយអញ្ចឹងរេស្តង់កង់ដងឌីយ៉ូតត្រង់ស្ទ័រវាជាឧបករណ៍ដែលយើងឆ្លាប់រៀនរួចអស់ហើយវាអត់មានអីអស្ចារធ្វើអីអត់កើតទេអញ្ចឹងមុខងាររបស់វាយើងដឹងអស់ហើយរេស្តង់គឺស្អីកង់ដងគឺស្អីឌីយ៉ូតគឺស្អីណាតែយកឧបករណ៍អាហ្នឹងយកមកប្រើយកមកប្រើស្រាប់តែយកទៅតម្រៀបនឹងអវ័យម្យ៉ាងស្រាប់តែកើតភ្លើងចេញមកម្ល៉េះនៅក្នុងដុំភ្លើងគឺ
ដុំតាន់ហ្វូគឺជាតួរឿងវាជាអ្នកប្រើភ្លើង300វ៉ុលហើយវាក៏ជាអ្នកបង្កើតភ្លើង12វ៉ុលអានឹងខ្ញុំចង់និយាយពីរឿងដុំភ្លើងគឺគ្រប់ដុំភ្លើងទាំងអស់បងឯងចេះមួយនេះគឺចេះទាំងអស់ហើយអត់មានអ្វីដែលថាមិនចេះទេតែឲ្យបងឯងចេះវិភាគសិនដល់ពេលអញ្ចឹងយើងទៅវិភាគអានេះឲ្យលម្អិតឲ្យវាអស់ជម្រើសវាបណ្ដោយណាទីមួយយើងត្រូវដឹងហេតុវាហេតុម៉េចបានវាបង្កើតភ្លើងកើតមូលហេតុដែលវាកើតភ្លើងកើតគឺដោយសារវាមានភ្លើងស៊ីវាស៊ីភ្លើង300វ៉ុលដល់ពេលវាស៊ីភ្លើងវាវ៉ុលសត្វទៅវាឆ្អែតវាចេញភ្លើង12វ៉ុលគឺចេញពីខ្លួនវាស៊ីហើយជុះហើយភ្លើងដែលចេញពីខ្លួនវានឹងគឺវាជាភ្លើងអាសេទៅវិញដល់អញ្ចឹងដល់មានឌីយ៉ូតជាអ្នកបំលែងភ្លើងបាទពីព្រោះអីមិនបានវាត្រូវតែបំលែងពីព្រោះគ្រឿងអេឡិចត្រូនិកវាត្រូវការតែភ្លើង DC ឯងវាមិនអាចត្រូវការភ្លើង AC តែខ្លួនឯងកំតាន់ថាវាអត់ណាវាមានប៉ុន្តែខ្ញុំមិនចង់និយាយពីព្រោះយើងរៀននេះយើងនិយាយតែប៉ុណ្្នឹងសិនបាទវាមានឧបករណ៍ DC ភ្លើង AC ក៏មានដែរតែនេះយើងនិយាយពីរឿងឧបករណ៍អេឡិចត្រូនិកដែលត្រូវការភ្លើង DC បាទជាស្អែកពីឡាំងបាទបាទគួរបាក់ឲ្យវាកាយលិនមកបាទបាទបាទយ៉ាងគាត់ចាស់បាទទូទៅទេសបាទគឺកុំព្យូទ័រខ្ញុំមួយនោះវានឹងវាកែចាំវិញយកមកបាទមិនយកមកឲ្យហើយឲ្យអូននេះរើអត់ថ្ងៃចាំថ្ងៃអត់ដឹងដែរតើតើបានចិត្តនេះយើងត្រូវជាវិភាគពីខ្លួនវានឹងសិនណាដល់ពេលយើងវិភាគតើបានយើងដឹងថាហេតុម៉េចបានវាចេញភ្លើងពីអាដុំនឹងមកហើយដល់ពេលអញ្ចឹងយើងត្រូវញែកវាឃើញទេអាខាងនេះអាខាងនេះអាខាងភ្លើង300វ៉ុលណាមិនឯងឃើញនេះគឺម៉ាស់ណាបាទហើយនេះក៏គឺម៉ាស់ម៉ាស់ខាងនេះគឺម៉ាស់ខាងភ្លើង300វ៉ុលបាទនឹងជាម៉ាស់ប្រភពភ្លើងមួយគឺម៉ាស់ប្រភពភ្លើង300វ៉ុលប្រហែលអាម៉ាស់ខាងនឹងគេហៅ hot hot នឹងប្រែថាក្តៅតែមានន័យថាឌូតនឹងឯងឆក់ណាម៉ាក់នេះហត់នឹងមានក្តៅទេគេចង់និយាយថាហត់នឹងគឺមានន័យថាឆក់មិនមែនមានន័យថាក្តៅទេបាទចង់យើងចាំណាគឺម៉ាស់ប្រភពភ្លើងមួយណាអានឹងហាក់ដូចថាប្រភពភ្លើងយើងនិយាយរឿងប្រភពមិនមែនប្រភពលោកទេណាចង់និយាយរឿងពីប្រភពភ្លើងបាទនេះគឺម៉ាស់មួយប្រភពភ្លើងមួយបាទហើយដល់ពេលម៉ាស់ដែលមានភ្លើងចេញពីខ្លួនវានឹងគឺប្រភពភ្លើងមួយទៀតផ្សេងចឹងបានន័យថាវាអ្នកបង្កើតប្រភពភ្លើងថ្មីអានេះគឺប្រភពភ្លើងចាស់អានេះគឺប្រភពភ្លើងថ្មីម្ល៉េះម៉ាស់ពីរនឹងវាអត់ដល់គ្នាទេបាទហើយដល់ម៉ាស់ខាងនេះគឺខូលខូលនឹងគឺមានន័យថាត្រជាក់ឬវាអត់ដូតនឹងឯងបាទអានេះភាសារបស់គេភាសាបច្ចេកទេសណាបាទមិនបានខ្ញុំនិយាយពីរឿងប្រភពភ្លើងពាក្យថាប្រភពគឺហាក់ដូចទៅវាអស្ចារតាមកពិតវាអស្ចារដែរនឹងឯងគឺប្រភពមួយហាក់ដូចថាវាមិនអាចទៅឆ្លងដែននេះបានណាបាទប្រភពខាងនេះគឺឆ្លងដែននេះបានបំម៉ាស់ពីរនឹងវាឆ្លងដែននេះបានគឺបានន័យថាអាភ្លើង300វ៉ុលនេះគឺម៉ាស់ក្តៅនោះវាចេញទៅខាងក្រៅបានម្ល៉េះយើងយកដៃចាប់យកអីទៅវាអាចមានឆក់ម្ល៉េះអ្នកដែលបង្កើតនឹងគឺគេនឹកដល់សុវត្ថិភាពនៅពេលណាដែលធ្វើមិនឲ្យមានគ្រោះថ្នាក់គេអាចលក់របស់នឹងបានតទៅទៀតបាទចង់និយាយទៅចឹងណាហ្នឹងប្រភពភ្លើងវាដូចមានពីរប្រភពបាទប្រភពក្តៅប្រភពត្រជាក់ម៉ាស់ក្តៅម៉ាស់ត្រជាក់ម៉ាស់ពីរនឹងអត់ឆ្លងដែននេះបានទេបាទណាអត់ឆ្លងដែននេះបានទេអានឹងយើង
យើងត្រូវចេះវិភាគវាត្រង់នឹងឯងមូលហេតុដែលវាអត់ឆ្លងដែននេះបានលោះនេះក៏រុំនៅលើដំដែកតែមួយតែវាអត់ឆ្លងគ្នាបាទអានេះគឺពុះកដាហ្មងពុះកដាពុះកដានេះផ្សេងនេះផ្សេងនឹងយើងនិយាយពីគម្រោងរបស់វាគឺមានតែប៉ុណ្្នឹងមានដំតង់4មានកំតាក់ឲ្យដំតង់4ហ្នឹងមានអីសេពជាកំតាក់ហ្នឹងណាតែត្រូវមានភ្លើង3 revolt ឲ្យវាប្រើដល់ពេលវាប្រើប្រាស់ទៅបានប្រយោជន៍មិនវាចេញភ្លើងហាក់ដូចទៅយើងយកសាំងទៅចាក់ហើយចេញភ្លើងអញ្ចឹងណាមិនមែនយកភ្លើង300វ៉ល់ហ្នឹងមកទម្លាក់តង់ស្យ៉ងឲ្យនៅសល់5វ៉ល់12វ៉ល់ទេមិនមែនទេបងឯងយល់ឡើយនឹងច្បាស់គឺស្អីក៏ចេះធ្វើដែរបាទទៀតច្រើនតែអត់យល់ន័យត្រង់ហ្នឹងបាទហើយអត់យល់ន័យមួយទៀតគឺហេតុម៉េចភ្លើងចេញពីដុំត្រង់4វាទៅជាភ្លើងអាសេពីព្រោះលោះវារុំនៅលើដុំដែកវាជាភ្លើងអាសេវាជាប្រភពភ្លើងអតនបំលែងណាបាទតើតើមានឌីយ៉ូតចុះហេតុម៉េចបានគ្រឿងអេឡិចត្រូនិកមិនស៊ីភ្លើងអាសេតែម្ដងអានឹងខ្ញុំអត់ដឹងគេធ្វើឲ្យវាចឹងម្ល៉េះវាតែបំលែងសិនគេចំណាយឌីយ៉ូតដើម្បីបំលែងហាក់ដូចថាអ្នកដែលធ្វើគេឆ្លាតជាងយើងហើយមិនចឹងបើគេធ្វើកើតគេផាយធ្វើបាត់ទៅហើយដល់ពេលគេធ្វើអត់កើតបានគេមានទីយកបំលែងភ្លើងហ្នឹងហើយបានភ្លើង DC វាមានពោលបោកដកបានយកទៅប្រើហ្នឹងអានឹងគឺឥឡូវយើងយល់នៃពីដុំហ្នឹងណាបាទពីដុំភ្លើងណាដុំភ្លើងវាមានដុំត្រង់4មានហ្វេតជាកំតាក់មានអេសេគ្រប់គ្រងកំតាក់ហើយនឹងមានភ្លើង3 revolt បាទយកទៅប្រើឥឡូវយើងមើលពីការដំណើរការរបស់វាណាបាទនេះកន្លែងនេះពេលយើងដេញសីមាយើងដេញតែសីមាភ្លើងឯណាបាទអាចចំណុចមួយនេះពេលវាអស់វែងមកអញ្ចឹងមកដល់ឡើយនេះណាអានឹងគឺចំណុចទី1បាទតែវាឆ្លងកាត់ឧបករណ៍ច្រើនណាបាទវាឆ្លងកាត់ទៅមុខឧបករណ៍ឯណាមានឆ្លងកាត់អីអញ្ចឹងនិយាយទៅអញ្ចឹងវាអាចបានឆ្លងកាត់ខ្លួនឧបករណ៍មកចូលកង់ដងបាទចូលរេស្តង់ចូលរេស្តង់ចូលកង់ដងចូលរេស្តង់តែវាអត់ធ្វើអីកើតទេបាទតែមកចូលដុំត្រង់4តាមយើងតែដុំត្រង់4វាជាខ្សែភ្លើងឬជាលួសដែលវាមានអូមទៀបម្ល៉េះភ្លើងវាទៅរត់ចូលខ្លួនវាដូចជាខ្សែភ្លើងមួយអញ្ចឹងរត់ចូលចុងខ្សែចេញដើមខ្សែឬរត់ចូលដើមខ្សែចេញចុងខ្សែណាដល់ពេលវាចេញមកវាចូលកំតាក់កន្លែងនេះរំលងគ្នាណាមិនមែនប៉ះគ្នាមិនប៉ះអានេះក្តាស់នេះវាចាស់ខ្ញុំបញ្យល់ពីសេម៉ាហ្នឹងសិននេះសេម៉ានេះណាបាទហើយនឹងអានេះអា2នឹងប្រើគូគ្នាណាបាទហើយ12នេះទីនេះប្រើគូនេះសេម៉ាពេលគេគូមកគេគូ2នេះគឺគូគ្នាវាមិនអាចយកមកគូនេះបានទេណា2នេះគឺគូនេះវាមានន័យខុសគ្នាម្ល៉េះខ្ញុំចង់បញ្យល់អានេះគឺស្មើនឹងខ្សែ4តភ្ជាប់គ្នាតែអានេះរំលងណាគឺកន្លែងនេះតភ្ជាប់គ្នាណ
បានហ្នឹងនេះតបចប់នេះបានប៉ុន្តែកន្លែងនេះរំលងណាតែអានេះជាប់គ្នាតែនេះរំលងពេលគេគូអ្នកគូសេម៉ាគេចាំប្រើអញ្ចឹងបាទដូចកន្លែងនេះគឺជាប់គ្នាតែនេះរំលងបាទអានឹងឲ្យចូលនេះកន្លែងនឹងតែចឹងទៅថាអត់ដឹងអានេះវាចាស់ហើយក្តាស់ភ្លើងចូលដើមខ្សែចេញចុងខ្សែចូលកំតាក់បាទចូលកំតាក់បានគេថាកន្លែងនេះវាជាភ្លើង300វ៉ុលអញ្ចឹងពីព្រោះអីពីព្រោះនេះផ្លូវ300វ៉ុលរត់អត់តាន់ឆ្លងកាត់អីអស់វាតលាក់ទាំងស្យងកើតអត់ទេដល់ពេលចូលកំតាក់តើទៅរងចង់រងចាំកំតាក់ដំណើរការសិនអញ្ចឹងអាកំតាក់នេះវាដំណើរការឲ្យមើលជើងវាជើងដំណើរការវាអញ្ចឹងហើយវាជាកំតាក់ប្រភេទអីពេលយើងជួបឧបករណ៍នឹងប៉ះយើងត្រូវគិតពីឧបករណ៍នឹងភ្លាមអញ្ចឹងភ្លើងចូលកងតាក់តើវាជាកងតាក់ប្រភេទអីរោគចាំកងតាក់នឹងដំណើរការយើងគិតថាវាដំណើរការចុះណាដល់ពេលវាដំណើរការអាភ្លើងនេះវាមិនឆ្លងកងតាក់នេះអញ្ចឹង